មិត្តភាពអន្តរជាតិកម្ពុជាអឺរ៉ុបទឹកទី1 round 1បាទទស្សនការប្រកួតគូអន្តរជាតិទី2ទឹកទី1បង្គោលក្រហមសំអឿនសុផាបង្គោលខៀវគីយ៉ានរេសាសាដេស្តឆ្វេងដល់ឆ្វេងជិតឆ្វេងបាទប្រហែលថាទឹកទី1បាទមានតែត្រូវទុកកម្លាំងបាទដោយសារតែវាយតែ3ទឹកផងបាទលោកកញ្ញាតាចូលទៅចាំយើងបាទ3ទឹកបាទបាច់អោបយូរពេកទេតោះស្ដាប់អូយមួយជើងរបស់សំអឿនសុផាបាទការតតមួយក៏សម្រាប់ដៃមួយប៉ុន្តែអូនចៅឆ្វេងរបស់គីយ៉ានរេសាសាដេសជុំឆ្វេងរបស់សាដេសទឹកទី1បណ្ដាផ្លែចាប់ផ្ដើមចេញមកបណ្ដាហើយជាពិសេសកីឡាករអ៊ីរ៉ង់តូដៃចៅស្ដាប់ចៅឆ្វេងវត្តមកអូយបាទអូស្ដាប់ទៅមករវាងសុខាយនិងសាដេយ៉ាងលោកឆ្វេងហើយក៏បាទកំពុងតែប្រូប្រៀបពីខាងប្រទេសឆ្វេងមួយទៀតអូយបាទគាត់ឆ្វេងអាយ៉ាបាទកីឡាករអ៊ីរ៉ង់ថ្ងៃនេះចង់វាយផ្លែសុកបាទអត់ចង់វាយកម្ដៅដៃទេគាត់ឆ្វេងអូយបាទអាយ៉ាកីឡាទឹកទី1បាទបង្គោលខៀវប្រងតែបាទបាច់ទៅលើសំអឿនសំហារឬក៏យ៉ាងណាបាទដល់ឆ្វេងសងធាក់ឆ្វេងបើយើងធាក់ឆ្វេងទៀតទៅស្ដាប់ដល់ឆ្វេងសងទៅវិញទៀតបាទរបស់គីយ៉ានរេសាសាដេសចូលមកកែឆ្វេងចាប់ទួលគ្នាទៅវិញទៅមកបាទចុះគូឆ្វេងរបស់សុខាអូយចុះគូឆ្វេងសងរបស់សាដេបាទលោកកញ្ញាក្រាស្រ័យស្ទប់អាយ៉ាបាទចាប់ផ្ដើមបក្រាយបណ្ដាហើយទៅលើសម្លេងទូស្របតឆ្វេងធាក់ឆ្វេងតឆ្វេងរបស់សាដេសុខាតស្ដាប់មួយបាទបើយើងជំនាញដល់ជំនាញទូស្រោយ៉ាងបងប្អូនហើយបាទអោតលឹកហត់ប្រចាំតែមែនទេបាទផ្លែរបស់កីឡាករបង្គោលខៀវនេះដូចជាចេញញឹកមែនទេនៅក្នុងទឹកទី1បាទហាក់បីដូចជាចង់ឲ្យសំអឿនសុផានឹងដឹងថាបាទប្រយ័ត្នផ្លែកាយគ្នាមែនទេបាទលោកឆ្វេងរបស់សុផាតឆ្វេងអូយក៏គួរល្អនេះក៏គួរល្អមែនទេអ្នកឆ្វេងរបស់សាដេតឆ្វេងរបស់សំអឿនសុផាចូលទៅស្ដាប់របស់សុផាកាយមកសងវិញតឆ្វេងមួយទៀតមកយើងបាទថយអាយ៉ាបាទតស្ដាប់របស់សាដេចូលព្រៃពីជើងទួនបាទចូលតស្ដាប់មកជើងទៀត3ជើងតសងចែកស្ដាប់មកដៃទៀតរបស់សំអឿនសុផាទៅលើកីឡាករមកគៀវតស្ដាប់សងតស្ដាប់ពីជើងបាទស្ដាប់មកដៃកាយរបស់សុផាវ៉ាវបាទទឹកទី1ត